ម៉ាក់ថ្ងៃនេះប៉ាម៉ាក់ទៅដើរលេងនៅកន្លែងណាអូកូនថ្ងៃនេះប៉ាកូនជូនពួកយើងទៅលេងផ្ទះយាយហ្នឹងណាកូនអូចឹងតាបានអូនដូចជាស្តៀងផ្លូវថាផ្លូវហ្នឹងទៅលេងផ្ទះយាយទៅលេងផ្ទះយាយមែនអូនឹងហើយកូនផ្លូវហ្នឹងទៅលេងផ្ទះយាយកូនហ្នឹងណាអូចូលដល់ភូមិហើយកូនអ៊ីឯងភូមិយើងដូចអាប់ដេតដល់កហើយឯងគេចេះតែមកនៅតទៅផ្ទះច្រើនហ្នឹងណាអូនេះមកដល់ល្មមអ៊ីអ្នកទឿនណាគេនឹងដូចឡានអ្នកភឿនអេមានឡានអ្នកភឿនទេឡានគ្រួសារអ្នកទីយ៉ាអីខ្ញុំថាមិនឡានអ្នកគ្រួសារអ្នកទីយ៉ាទេឡានគ្រួសារអ្នកវិជ្ជការអូមែនតាអ្នកឡានអ្នកវិជ្ជការអូឯងអ្នកភូមិយើងដូចអត់ស្គាល់យើងមិនទេឯងបើឡានយើងនោះគេទិញស្ទើរតែគ្រប់តែគ្នាបាត់ទៅហើយហើយផ្ទះម៉ែនឹងអត់មានកន្លែងដាក់ឡានទៀតពិបាកដាក់ឡានចង់ងាប់អីឯងមិនរយយកឡានហ្នឹងយកទៅដាក់នៅផ្ទះអ្នកភឿអ្នកសឿនយើងហ្មងទៅអូឯងយកឡានអ្នកសឿនអើយខ្ញុំសុំទុកឡានតិចចាមិនអីទេទុកទៅអ្នកទុកទៅខ្ញុំសុំផ្ញើឡានខ្ញុំបានមួយថ្ងៃផងណាអ្នកចាអ្នកតោះអូនតោះកូនមកប្រញាប់ចូលផ្ទះយីកូនទៅចាប៉ាអ្នកគ្នាថ្ងៃនេះគឺខ្ញុំរៀងគ្រុនចឹងទៅសម្ដែងដូចមិនទេជៀបសួរយាយអូកូនមកហើយចាយាយចៅមកលេងយាយអូកូនល្អហើយណាចេះមកលេងម៉ែយូរមកលេងម៉ែម្ដងមិនដឹងថាម៉ែនឹកកូនប៉ុណ្ណាអីជាពិសេសនឹកមីអូនតែហ្មងណាម៉ែឯងចេះថានឹកចុះនឹកឡើងនឹកចុះនឹកឡើងចឹងឯងតើបែកគ្នាយូរដឹងតែនឹកហើយម៉ែអើយហើយកូនឯងព្រមនៅមួយថ្ងៃនៅតែមួយថ្ងៃទេម៉ែយប់ឡើងឯងស្អែកនេះខ្ញុំគិតថារលរៀបចង្ហាន់លោកមួយថ្ងៃមែនតែឯងគិតដូចខ្ញុំដែរហ្នឹងណាបើចឹងស្អែកនេះចាំជួយរៀបចំគ្នារៀបចំអីទៅណាខ្ញុំទៅប្រាប់ម៉ែផងអីផងស្អែកនេះចាំឡំហូបឲ្យឆ្ងាញ់ហ្មងយកទៅវត្តប្រគេងលោកឲ្យធ្វើម្ហូបឲ្យម៉ែផងចឹងគ្នាទៅគេងណាឯងចាឯងហើយឡើងគេងទេអត់ទេខ្ញុំគេងក្រោមចឹងក៏អញ្ចឹងតែឯងខ្ញុំទៅគេងណាបាទឯងអើយម៉ែហើយនឹងមីអូនចូលគេងមិនបានម៉ែទៅអង្គុយឈរនឹងវិញអើយរងអង្គុយនៅមើលរឿងតិចសិនកត់ស្អីខ្លះទេបីយាយមិនចូលគេងមកអូយាយនៅមើលទេសភាពខាងក្រៅតិចនឹងណាចៅនេះយាយគ្រុនមែនអត់ទេចៅអត់ទេចឹងយាយចូលគេងយាយចាចៅចាចៅឆ្លាតតាយាយចូលគេងចាចៅញ៉ាំអូយមើលទៅរួចរឿងយប់ដែរហើយបីទៅមើលយីចៅយីចៅគេគេងលក់ស្រួលណាមិនស្ងាត់ហ្មងណារកគេងដែរសិនខ្ញុំអូយររៀបចំគេងតិចសិនគេងនៅក្រៅនឹងឲ្យខ្ញុំឡើងទៅលើផ្ទះគេងណាពីវេទនាណាអូអ្នកអើយមិនទាន់ឈប់បោះផ្ទះទៀតអីស្អែកបងប្អូនមកលេងហ្នឹងណាអ្នកខ្ជិលឈប់បោះផ្ទះរៀបចំផ្ទះហើយព្រោះអីស្អែកនេះបងប្អូនមកលេងពីព្រលឹមហ៎អូចឹងណាអ្នកចាអ្នកចាអូចឹងអីអ្នកនៅបោះបន្តទៅចាអ្នកហើយជួយមើលឡានខ្ញុំផងណាមិនអីទីពៅខ្ញុំជួយមើលឡានពៅបាទក្មួយបាទចាំពូឲ្យលុយណាចាពៅមីអូននឹងទៅយកលុយពីពូក្មួយឯងតិចទេអើយរកបញ្ញាប់ចូលគេងចូលអីសិនអើយមើលយប់នេះដេកលួយទៅមើលប៉ាវាដេកលក់នៅអូប៉ាវាដេកលក់បាត់ហើយមកផ្ទះគេដេកលក់ទាំងអស់គ្នាអត់តែខ្ញុំមួយនេះអត់ដេកមានអារម្មណ៍ថាដេកអត់លក់បដ ாய் មិនដឹងថាយ៉ាងម៉េចយ៉ាងម៉ាទេដេកមិនលក់សោះហើយនៅអង្គុយមើលទូរស័ព្ទសិនណាដេកមិនលក់ដេកអីទៅនេះមិនដឹងថាមកឲ្យទៅលេងឲ្យតែមកលេងផ្ទះម៉ែហ្នឹងទៅលេងមិនលក់ហើយអើយមើលផងទៅក្រោមផងនេះខ្លាចធ្លាក់ផ្កាប់មុខទេរៀងឈឺបាត់ជើងដែរចូលទៅបាត់ជើងសិនណាអើយរឿងនេះក៏ល្អមើលទៀតហ្នឹងណាមើលទៅឡើងត្រជាក់ភ្នែកហ្មង។ អើយដេញមិនលក់សោះនេះមកដល់ក្នុងផ្ទះហើយក៏ដេញមិនលក់ទៀតឲ្យតែម្លេចតែម៉ែម្ដងម្ដងនឹងតែដេញមិនចេះលក់សោះមិនដឹងយ៉ាងម៉េចវាទេយ៉ាប់មែនតាអើយរឿងនេះល្អមើលដែរឆ្ងល់ដែរមិនមកម្លេងផ្ទះម៉ែម្ដងម្ដងដេញមិនលក់ណាមកពីប្លែកកន្លែងដេកខ្ញុំមិនដេញមិនលក់ចឹងអើយដេកច្មងរឿងងុយដេកដែរអូយយ៉ាទៅមើលម៉ែនិងម៉ែអូនទៀតសិនពីអ្នកយីគេគេងលក់បាត់ហើយគេងសិនងុយដេកនេះអើយមើលគោមើលអីសិននេះម៉ោង5ទៅហើយហើយរស់ចូលមួយទឹកមួយអីសិនអាទៅធ្វើសម្លោសម្លុកអីនេះបញ្ញាប់ទៅវត្តទៅអីខ្លាចលោមិនទាន់ចំហាញ់លោកអើយមើលទៅម៉ែវាស្មាននឹងហើយមិនទាន់ភ្ញាក់ទៀតណាអូអាឡឹកយកទៅទុកអាឡឹកនេះពីរដាក់ឲ្យចង្ហាន់លោកពីស្បោកហ្នឹងមិនគ្រាន់ផងមើលទៅអើយបញ្ញាប់ទៅធ្វើម្ហូបធ្វើអីសិនអើយធ្វើសិននេះយ៉ាព្រឹកល្មមចុះមកបន្តិចមកអីបាត់ផ្លេសខ្ញុំទៅណានេះថ្ងៃនេះប្រហែលជាកែងើបលឿនមិនដឹងទៅងើបទៅណាទៅណៃហ្នឹងចូលទៅមុជទឹកសិនកុំតើខ្វះបញ្ញាប់រៀបចំពាក់ក្អៅពាក់អីហើយមុជរួចហ្នឹងរកផ្លាស់ក្អៅផ្លាស់អីសិនអ្នកគ្នាឃើញអង្កែខ្ញុំសិតជាប់សោស្អីទៅដោនភ្លាមគឺចាអង្កែខ្ញុំគឺលុបឲ្យដោនលុបឲ្យដោនចឹងហ្មងចាអត់ដឹងធ្វើម៉េចទេដាក់កាលណាចេះអូក្អៅនេះហើយទៅវត្តទៅអីទៅវារៀងសំសួនវាមិនខ្លីវាមិនអីហើយបាត់ប្តីខ្ញុំទៅណាប្រហែលនៅរោងបាយដឹងបានឈ្ងុយឈ្ងុយអើយអង្គុយនេះសិនលេតែមើលសិនមកយ៉ាថ្ងៃនេះគេចេះឡឈ្ងុយឡើងឈ្ងប់តែម្ដងឯងតានីតែឈ្ងុយហ្មងអីចឹងគ្នាទៅអង្គុយក្រៅសិនណាបាទឯងអេអត់ទៅអង្គុយក្រៅឡើងទៅហៅមីអូនហើយនឹងម៉ាមីអូនសិនម៉ែម៉ែអូកូនប្រខែបើម៉ែដេកក៏តាន់ឆ្អែងម៉ែដេកទៀតទៅណាអូមិនអីកូនតិចទៀតម៉ែចុះទៅហើយចាម៉ែចានឹងឲ្យកូនអើយទៅអង្គុយលេងសិននេះហើយយ៉ាធ្វើម្ហូបធ្វើអីហើយរត់ទៅផ្លាស់កៅផ្លាស់អីសិនមកញ៉ាំឡែងលុបមុខលុបអីលើមកផ្លាស់កៅផ្លាស់អីសិនយកណារណាសំទៅវត្តអីនេះអានេះកៅនេះសំមកទៅវត្តអីសំសួនម៉ែឯងម្ហូបរៀបចំឲ្យនៅគ្នារៀបចំដាក់ចានសាក់ចានអីហើយម៉ែម៉ែម៉ែស្អាតអត់អូម៉ែថ្ងៃនេះអាកៅខ្ញុំទិញឲ្យនឹងត្រូវម៉ែឯងក្លឹបហ្មងនឹងឲ្យកូនពាក់ទៅមីអូនថាស្អាតមិនថាមីអូនស្អាតទេស្មីតែខ្ញុំក៏មកម៉ែឃើញស្អាតដែរនេះស្អាតដល់កហើយម៉ែអើយពាក់ទៅឡើងសំចាំថ្ងៃក្រោយខ្ញុំទិញម៉ែទៀតណាទាំងឲ្យកូនហើយវត្តនៅរឿងឆ្ងាយពីផ្ទះយើងដែរណាកូនចង់បញ្ញាប់រៀបចំរៀបអីទៅណាកូនចាម៉ែចាមុនទៅវត្តក៏រៀបចំដាក់ដាក់ម្ហូបម៉ែហើយម៉ែហូបម្ហូបចឹងណាម៉ែកូនយកមកជូនបាច់ទេកូនអើយបាច់ទេចាំម៉ែមកវិញម៉ែហូបម៉ែបញ្ញាប់ទៅវត្តចង់ទៅវត្តទៅលឿនចឹងក៏បានដែរម៉ែអើម៉ែកូនជូនលុយណាជូនមកនឹងកូនអូម៉ែតែមួយលានទេពូច្រើនម្លេះកូនតែប៉ុណ្ណឹងទេម៉ែអើយក៏សូវមានលុយតែប៉ុណ្ណឹងឲ្យកូនច្រើនណាស់ណាចឹងពេលម៉ែឲ្យឈឺជំងឺអីកុំភ្លេចទេទៅប្រាប់កូនណាមិនអីទេកូនបើម៉ែមិនសូវស្រួលចាំខ្ញុំឲ្យប្រពន្ធខ្ញុំបើខ្ញុំតនេដែរខ្ញុំនឹងមកលេងម៉ែទៀតចុះកូនចោតម៉ែបញ្ញាប់ទៅ អ្នកអើយមើលផ្ទះខ្ញុំម៉ែខ្ញុំផងចានេះអត់អីទេអូយយ៉ាក្លាប់ឡានលើកូនមិនអីទេម៉ែវត្តឆ្ងាយដល់កឯម៉ែធ្វើម៉េចកូនចង់បានម៉ែមិនសូវបានទៅវត្តពុំវាឆ្ងាយហើយក៏ជិះកង់ទៅវាចុកជាកេះចាំកូនមកលើក្រោយចាំកូនទិញម៉ូតូឲ្យអើយតាម៉ែមកពីរៀបចំហាន់លោករៀបអីហើយនេះប្រញាប់ទៅផ្ទះវិញសិនហើយកូនមិននៅដេកមួយថ្ងៃទៀតទៅកូនអត់ទេម៉ែអើយស្អែកមីអូនរៀនហើយអូចឹងឯអូចាំពេលទៅនេះមកលេងម៉ែទៀតណាកូនណាចាម៉ែចានឹងឲ្យកូនដល់ផ្ទះល្មមកូនមកលេងបានតែមួយថ្ងៃទេម៉ែអើយព្រោះគ្មានពេលតងេផងអូមកលេងទៅកូនមួយថ្ងៃក៏ម៉ែមិនថាអីដែរចាម៉ែដល់ផ្ទះល្មមនេះម៉ែចឹងកូនទៅវិញណាជំរាបលាណាម៉ែសុខសប្បាយតាមផ្លូវណាកូនណាចាម៉ែបាទម៉ែចាយាយណែខ្ញុំឲ្យម្នាក់50000មីអូនពូឲ្យ50000ដូចម៉ែគាត់ឯងណាអូយមិនដឹងឲ្យវាច្រើនអីទេជួយយាមឡានខ្ញុំនោះអរគុណច្រើនពូអរគុណច្រើនអ្នកសូមរងចាំរឿងថ្មីៗបាយ។